ម្រាប់ Power Bank នេះគឺដាក់20,000ណាចាងាយស្រួលមែនតើសម្រាប់បងបងយកដាក់តាមឡានឬក៏យកទៅតាមខែដូចចឹងចានេះគឺជាត្រង់វាសម្រាប់ Power Bank នេះវាអត់មានភាគរយនៅលើហ្នឹងទេចាវាមានជាកម្មចឹងចានេះបើសិនជាយើងចង់ប្រើហ្វ្រីពេលណាយើងចិច្ចទៅឃើញរត់ហ្វ្រីនៅគ្នានេះចានេះសម្រាប់ដាក់ផើចាសម្រាប់ USB របស់វាមាន3 port ហើយ USB CA ក៏មានដែរចាងាយស្រួលមែនតើនេះគឺជារុនសាពីភ្លើង220ចូលវិញហើយអាចសាក់ពីសូឡាចូលវិញក៏បានដែរចានេះគឺជាដុំបំលែងផ្លែបំលែងទីកតុយប្រៃចាងាយស្រួលមែនតើបងឥឡូវយើងធ្វើការតេស្តជាមួយគ្នាចាយើងគ្រាន់ធ្វើការដោតចូលកន្លែងហ្នឹងទៅគឺវាដាតែម្ដងចានេះដុតភ្លើងនៅលើហ្នឹងតែម្ដងចាងាយស្រួលមែនតើឥឡូវយើងធ្វើការតេស្តជាមួយនឹង USB វិញម្ដងថា USB របស់វាពេលបំលែងហាច់ដាអត់ចាចូលហើយណាបងហើយយើងធ្វើការតេស្តមួយទៀតគឺចូលគ្រប់រុន USB តែម្ដងឥឡូវយើងធ្វើការតេស្តជាមួយនឹងដុំវិញម្ដងចាហើយដាក់ព្រីវិញម្ដងយើងតេស្តដាក់ព្រីវិញគឺចូលហើយណាបងណានេះឥឡូវយើងធ្វើដាក់មួយទៀតចាគឺងាយស្រួលមែនតើសម្រាប់បងបងពេញយកទៅចឹងខ្វាច់ព្រីវាមានតែ1ឬ USB វាមានតែ3 port បងប្អូនគោបងអាចទិញនេះបំលែងទៅជាព្រីបាន2 port ហើយ USB បាន2 port 3 port ទៀតចាអធិស្ស្រ័យឥឡូវយើងធ្វើការតេស្តពីសាពីសូឡាចូលទៅវិញទៅខាងរបស់វិញម្ដងចាអូខេស្ដីនេះគឺយើងធ្វើការតេស្តជាមួយនឹងសូឡារបស់យើងចាសម្រាប់សូឡារបស់យើងគឺ60 W ណាបងបងចាសូឡារបស់យើង60 W វាមាន7ប្រទេសចាឥឡូវយើងធ្វើការសាក់ចូលសម្រាប់សូឡានេះគឺងាយស្រួលមែនតើនេះបងអ្នកមាន USB ឡើង3 port ទៀតនៅខាងក្នុងចានេះងាយស្រួលមែនតើនេះគឺ USB របស់វាដល់ពេលដែលពេលយើងលាវាត្រូវថ្ងៃចឹងវាលោតភ្លើងក្រហមចឹងតែម្ដងតែឡើយយើងធ្វើការសាកចូលនឹង power bank របស់យើងថាវាដាអត់ចានេះបងសាកចូលហើយណាចាបើសាកថ្ម power bank របស់យើងវាពេញពេកចឹងវាសាកមើលទៅដូចអត់មានឃើញអីចឹងណាបងអ្នកមកយើងវាពេញពេកឥឡូវនេះមើលខាងក្នុងចាឥឡូវយើងធ្វើការបិទសូឡាឲ្យបងមើលថាងាយស្រួលប៉ុណ្ណាសម្រាប់ប្រព័ន្ធសូឡានេះចាបងយើងលោតភ្លើងឯណាចាគឺយើងអាចដោតដាល់មែនទេណាបងនេះអត់មែនកុហកទេណាចានេះគឺខ្សែរបស់វាគឺដោតចេញពីខោរបែងតែម្ដងចាជាក់ស្ដែងតែមានជាក់ស្ដែងមែនទេបងនេះគឺយើងអាចធ្វើការដោតសង្ហាទឹកបានណាចាអឺគ្នាខោបែងនេះបើសិនជាបងស្រឡាញ់ចិត្តបងអាចឆាតចូលដល់2លៀកហូនសពឬក៏12